ប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តកំពង់ឆ្នាំងបានថ្លែងដឹងថាវឌ្ឍនភាពការងារសុខភាពមាតាទារកនិងកុមារគឺជាអាទិភាពចម្បងមួយនៅក្នុងវិស័យសុខាភិបាលកំពុងតែមានភាពប្រសើរឡើងពីមួយឆ្នាំទៅមួយឆ្នាំ ក្នុងកម្មវិធីទិវាជាតិសុខភាពមាតាទារកនិងកុមារកាលពីម្សិលមិញនៅមណ្ឌលសុខភាពព្រៃគ្រីស្រុកជលគិរីខេត្តកំពង់ឆ្នាំងលោកអមសុភីបានបញ្ជាក់ថាកម្ពុជាសម្រេចបានជាទីមោទនៈជាពិសេសជោគជ័យក្នុងការសម្រេចបាននូវគោលដៅអភិវឌ្ឍសហសវត្សទី4និងទី5ឆ្នាំ2015ក្នុងការកាត់បន្ថយអត្រាមរណភាពរបស់កុមារអាយុក្រោម5ឆ្នាំនិងមរណភាពរបស់មាតាទារកបានប្រមាណជា80%%រហូតមកដល់ឆ្នាំ2019 អត្រាស្លាប់របស់មាតាទារកនិងកុមារបានថយចុះជាច្រើនបន្តបន្ទាប់ ការអនុវត្តគោលនយោបាយជាតិគាំពារសង្គមកំពុងត្រូវបានជំរុញយ៉ាងខ្លាំងក្នុងការលើកកម្ពស់សុខុមាលភាពសាមគ្គីភាពសង្គមនិងការបន្ថយភាពក្រីក្រអរបស់ប្រជាជនគ្រប់ទីកន្លែងនៅក្នុងប្រទេសលោកបានបានដឹងថាដល់ឡាយបេឡាជាតិរបស់ផ្សំតែសុខសង្គមវិញក៏កំពុងផ្ដល់សេវាថែទាំសុខុមាលភាពរបស់ប្រជាជនខ្មែរពេលដែលចាស់ជរានិងពេលទទួលរងហានិភ័យផ្សេងៗជាមួយគ្នានេះរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់ខ្ពស់ដើម្បីលើកកម្ពស់សុខ
្នេះដើម្បីឲ្យមាននៅការលូតលាស់ល្អស្ត្រីដែលជាម្តាយចាំបាច់ណាស់ត្រូវដឹងច្បាស់អំពីការចិញ្ចឹមទារកនិងកុមារតូចៗការតាមដានការលូតលាស់របស់កូនការពន្យាកំណើតពីកូនមួយទៅកូនបន្ទាប់ដើម្បីឲ្យមាតានិងទារកមានសុខភាពល្អការប្រពៃទិវាជាតិសុខភាពស្ត្រីនិងកុមារដែលនៅថ្ងៃទី21ខែកុម្ភៈខាងមុខនេះហើយថ្ងៃនេះដែរគឺសាខាបាននាំយកនៅសារលិខិតរបស់សម្តេចគតិប្រតិបណ្ឌិតប្រធានប៊ុនរនីហ៊ុនសែននាយកឥស្សរជនឆ្នើមថ្នាក់ជាតិនៃផែនការសកម្មភាពរួមអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីសុខភាពស្ត្រីនិងកុមារផ្ញើជូនបងប្អូនជនរួមជាតិនេះគឺយកមកផ្សព្វផ្សាយយកមកចែកជូនដល់ស្ត្រីទាំងអស់ហើយជាពិសេសគឺបានណែនាំទៅដល់មណ្ឌលសុខភាពអនុសាខាគឺយើងបន្តការផ្សព្វផ្សាយខ្លឹមសារសារលិខិតនេះទៅដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងឱកាសទិវាជាតិសុខភាពមាតាទារកនិងកុមារសាខាកាកបាទក្រហមកម្ពុជាខេត្តកំពង់ឆ្នាំងបានផ្តល់ជូននូវអំណោយមនុស្សធម៌របស់សម្តេចគតិប្រធានបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដល់ស្ត្រីដែលមានផ្ទៃពោះស្ត្រីសម្រាប់កូននិងកុមារចំនួន58នាក់ដោយម្នាក់ទទួលបានមុងភួយសារុងក្រមាអាវយឺតឈុតខោអាវកូនទារកស្រោមដៃស្រោមជើងទារកមួកទារកសាប៊ូកូនក្មេងកន្សែង11និងថវិកា20000រៀលផងដែរ។